Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅទីត្រីថ្ងៃសៅរ៍ទី31ខែសីហាឆ្នាំ2024ខ្ញុំស្រីអ្នកឃេណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានកម្មវិធី Hello VOA ស្ដីពីអភិបាលកិច្ចល្អជាមួយលោកអុកស្រីសុភ័ក្រអ្នកជំនាញផ្នែកអភិបាលកិច្ចអំពីភាពចម្រូងចម្រាសនៃកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោនកម្ពុជាឡាវនិងវៀតណាមនិងសេចក្តីរាយការណ៍អំពីតំបន់ Chinatown នៃក្រុង Los Angeles រីកធំដោយសារតែរលកថ្មីនៃជនអន្តោប្រវេសន៍លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington បញ្ហាចម្រូងចម្រាសអំពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោនកម្ពុជាឡាវវៀតណាម CLVDTAកំពុងធ្វើឲ្យរដ្ឋាភិបាលមមាញឹកនៅក្នុងការទប់ទល់នឹងការវាយប្រហាររិះគន់ដោយក្រុមអ្នកមាននេការនយោបាយប្រឆាំងនិងឆ្លើយតបទៅនឹងក្តីបារម្ភរបស់ប្រជាពលរដ្ឋអំពីការបាត់បង់បូរណភាពទឹកដីជាពិសេសទឹកដីជាប់ប្រទេសវៀតណាមដោយសារតែដំបៅប្រវត្តិសាស្ត្រដ៏ជូរចត់នៃការបាត់បង់ទឹកដីរបស់កម្ពុជាពីអតីតកាលក៏ប៉ុន្តែជាមួយនឹងចំណាត់ការថ្មីៗជាច្រើនរបស់រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតការបង្ហាញដំណាភាពពិតជាចាំបាច់ខ្លាំងសម្រាប់រដ្ឋាភិបាលក្នុងការបង្កើនជំនឿទុកចិត្តរបស់សាធារណជនលើកិច្ចសហប្រតិបត្តិការ CLV នេះជាពិសេសការអនុវត្តគោលនយោបាយអភិបាលកិច្ចល្អដោយផ្អែកទៅលើស្មារតីផ្សះផ្សានយោបាយជាតិនេះបើតាមការលើកឡើងរបស់អ្នកជំនាញអភិបាលកិច្ចលោកអុកស្រីសុភ័ក្រនៅក្នុងកម្មវិធី Hello VOA អភិបាលកិច្ចល្អតទៅទៀតនេះសូមលោកអ្នកនាងស្ដាប់កម្មវិធី Hello VOA នេះដែលសម្របសម្រួលដោយអ្នកនាងនីណាយ៉ែងនៃ VOA ដូចតទៅចាសសូមស្វាគមន៍ប្រិមិត្តមកកាន់កម្មវិធី Hello VOA ស្ដីអំពីអភិបាលកិច្ចល្អចាសប្រិមិត្តជាទីមេត្រីក្នុងរយៈពេលប្រមាណសប្ដាហ៍ចុងក្រោយនេះយើងឃើញថាបញ្ហាជាតិនិយមក្តីបារម្ភអំពីការបាត់បង់ទឹកដីជាមួយនឹងការអភិវឌ្ឍដោយសមភាពកំពុងតែកើតមានឡើងនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានប្រកាសពិនិត្យមើលនិងអនុវត្តលើគម្រោងកិច្ចសហប្រតិបត្តិការត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមដែលហៅកថា CLV នៅខេត្តចំនួន4ក្នុងប្រទេសកម្ពុជារួមមានខេត្តក្រចេះស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីតើមូលហេតុអ្វីបានជាបញ្ហាជាតិនិយមបានផុសផុលឡើងពាក់ព័ន្ធជាមួយនឹងកិច្ចសហប្រតិបត្តិការអភិវឌ្ឍមួយនេះរបស់រាជរដ្ឋាភិបាលកម្ពុជាជាមួយនឹងប្រទេសឡាវនិងវៀតណាមហើយថាតើរាជរដ្ឋាភិបាលក៏ដូចជាប្រជាពលរដ្ឋអាចរៀនសូត្របានអ្វីខ្លះអំពីការស្វែងយល់គ្នាទៅវិញទៅមកដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋនិងផលប្រយោជន៍ជាតិជាធំចាសនាងខ្ញុំនីណាយ៉េងនឹងពិភាក្សាសំណួរទាំងនេះនិងសំណួរសំខាន់សំខាន់ផ្សេងៗទៀតជាមួយនឹងវាគ្មិនរបស់យើងគឺលោកអុកសេរីសុភ័ក្រអ្នកឯកទេសអភិបាលកិច្ចចាសសូមជម្រាបសួរលោកអុកសេរីសុភ័ក្រចាសអរគុណលោកនីណាហើយនឹងប្រិមិត្តអ្នកស្ដាប់ Hello VOA ទាំងអស់បាទចាលោកសុភ័ក្រតាមរយៈការស្រាវជ្រាវយើងបានដឹងហើយថាកិច្ចសហប្រតិបត្តិការអភិវឌ្ឍត្រីកោណ
កម្ពុជាឡាវនិងវៀតណាមហៅកាត់ថា CLV នេះត្រូវបានបង្កើតឡើងដោយរាជរដ្ឋាភិបាលកម្ពុជាដើម្បីបង្កើតឱកាសវិនិយោគទុននិងអភិវឌ្ឍលើវិស័យនានាដូចជាវិស័យទេសចរហេដ្ឋារចនាសម្ព័ន្ធហើយនិងវិស័យសេដ្ឋកិច្ចជាដើមហើយយើងក៏បានដឹងដែរថាកិច្ចសហប្រតិបត្តិការរវាងចម្រុះប្រទេស3ដែលភាសាអង់គ្លេសគេហៅថា trio point នេះត្រូវបានបង្កើតឡើងជារឿយៗស្ទើរតែនៅក្នុងក្របតំបន់នៅជុំវិញទូទាំងពិភពលោកជាពិសេសនៅទ្វីបអឺរ៉ុបតែម្ដងចុះសម្រាប់កម្ពុជាវិញតើឫសគល់នៃបញ្ហាប្រវត្តិសាស្ត្រនិងជាតិសាសន៍អ្វីខ្លះកំពុងតែបង្កឲ្យមានបញ្ហាជាតិនិយមអពពន់ជាមួយនឹងកិច្ចសហប្រតិបត្តិការ CLV នេះចាអរគុណណាស់ញីណាតាមមែនទែនទៅបញ្ហាអភិវឌ្ឍតំបន់ត្រីកោណនៅក្នុងសកលលោកសពថ្ងៃនេះមិនមែនមានតែកម្ពុជាវៀតណាមឡាវនឹងទេបាទនៅក្នុងសកលលោកទាំងមូលតាមដែលយើងធ្វើការស្រាវជ្រាវមានសឹងតែជាង170គម្រោងការនោះបាទហើយនៅក្នុងទាំងអស់ហ្នឹងគឺបើសិនជាយើងគិតតែត្រឹមទ្វីបអឺរ៉ុបតែមួយមានរហូតដល់ទៅជាង40តែសម្រាប់តែសមាជិកសហគមន៍អឺរ៉ុបផ្ទាល់តែម្ដងហ្នឹងគឺដែលមានប្រទេស27 28ជាសមាជិកហ្នឹងគឺមានរហូតទៅដល់21គម្រោងត្រីកោណអភិវឌ្ឍន៍ហ្នឹងចំណែកនៅតំបន់អាស៊ានរបស់យើងវិញបើគិតទាំង CLV ផងគឺកម្ពុជាឡាវហើយនិងវៀតណាមគឺមាន3តាមដែលខ្ញុំដឹងបាទគឺមានដែលយើងហៅថា IMT នោះបាទគឺឥណ្ឌូនេស៊ីម៉ាឡេស៊ីហើយនិងថៃឡង់បាទហើយមួយទៀតគឺ IMS បាទគឺឥណ្ឌូនេស៊ីម៉ាឡេស៊ីហើយនិងសិង្ហបុរីគេអត់ហៅ DTA ដូចយើងទេយើងហៅថា CLV DTA ហើយតាមដែលយើងបានសិក្សាស្រាវជ្រាវមកគឺมันមានបញ្ហាច្រាស់ដោយកម្ពុជាវៀតណាមឡាវនេះទេបាទមែនទែនទៅនៅក្នុង CLV នេះបាទបើសិនជាយើងគិតពិចារណាទៅកម្ពុជានិងឡាវដូចជាមិនមានបញ្ហាអីមកទល់ពេលនេះមិនមានបញ្ហាអីដែលគួរឲ្យកត់សម្គាល់ទេក៏ប៉ុន្តែហេតុអីបានជាបញ្ហានោះវាកើតឡើងនៅពេលដែលគម្រោងនេះគឺថាដោយដែលសម្ដេចតេជោហ៊ុនសែនបានមានផ្សះហើយគឺលោកអ្នកដើមគណិតតាំងពី1995បាទហើយបានចរចាជួបជាមួយនឹងខភិកទីឡាវនិងភិកទីវៀតណាមបានចាប់ដើមដំណើរការឡើងចរចាគ្នានៅ1999ហើយដូច្នេះហើយមកទល់ពេលនេះនឹងការប្រជុំកំពូលនឹងវាមានមកដណ្ដប់ហើយបាទមកដណ្ដប់ដងរួចហើយរវាង3ប្រទេសទាំងពីរនោះហើយលើកទី12នេះនឹងធ្វើនៅខែវិច្ឆិកាខាងមុខនេះដែលប្រទេសកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះហើយនេះជាលើកដំបូងហើយនៅពេលដែលប្រជុំមកដណ្ដប់មុនអត់មានណាចាប់អារម្មណ៍ទេបាទមិនដឹងស្អីផងទេទៅស្រាប់តែមកដាំងនៅក្នុងពីខែមុននេះតែម្ដងទៅនៅពេលដែលសម្ដេចហ៊ុនសែនលោកនិយាយអំពីរឿងនេះហើយនឹងប្រាប់ថានឹងមានការប្រជុំកំពូលនៅខែវិច្ឆិកាខាងមុខនេះដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបាទហើយក៏ស្រាប់តែជ្រុងច្រាំងតែម្ដងទៅនៅក្នុងរឿងនេះហេតុអីបានជាអញ្ចឹងតាមដែលយើងមើលដេញកិច្ចព្រមព្រៀង CLV កម្ពុជាឡាវវៀតណាមនេះដែលយើងហៅថា DTA នេះបាទតាមពិតទៅមានគោលដៅ4ធំធំដល់ហើយគោលដៅហ្នឹងដូចជាការអភិវឌ្ឍត្រីកោណនៅជុំវិញសកលលោកដែលខ្ញុំបានជម្រាបប្រិមិត្តអ្នកស្ដាប់ទស្សនាបាញ់មិញដែរគឺដើម្បីនឹងធ្វើការឆាក់ប្រតិបត្តិការរួមគ្នាជាពិសេសទៅលើបញ្ហារឿងអភិវឌ្ឍសេដ្ឋកិច្ចរួមបញ្ហារឿងពាណិជ្ជកម្មឆ្លងដែន
បញ្ហាផ្លាស់ប្ដូរវប្បធម៌ទៅវិញទៅមកបញ្ហាដើម្បីសម្រួលទេសចរលំហូរទេសចរហ្នឹងក្នុងរវាងប្រទេសដែលមានព្រំដែនជាប់គ្នាហ្នឹងដូច្នេះអត់ដែលមានបញ្ហាទេក្នុងគោលដៅទាំង4ហ្នឹងគឺវាមានការគឺថាធ្វើពាណិជ្ជកម្មមានការធ្វើយ៉ាងណាដើម្បីបង្កើតនៅបរិស្ថានឲ្យធុរកិច្ចហ្នឹងដំណើរការបានល្អក៏ប៉ុន្តែអាទី3នោះបាទទី3ហ្នឹងគឺថាដែលវាអាចនឹងមានបញ្ហាខ្លះបាទគឺសម្រួលចលនារបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសទាំង3ហ្នឹងឲ្យទៅវិញទៅមកបានដោយសេរីបាទនេះហើយដែលជាបញ្ហានេះហើយដែលយុវជនហើយនឹងគណៈបកប្រឆាំងឬមួយសកម្មជនឯទៀតទៀតហ្នឹងគឺបារម្ភខ្លាំងមែនទែនគឺចំណុចហ្នឹងឯងបាទដោយសារហេតុអីដោយសារថានៅក្នុងខេត្តទាំង4ហ្នឹងបើគិតទៅប្រទេសកម្ពុជាគឺថាមានដល់មលានអ្នកទេដែលប្រជាពលរដ្ឋដែលរស់នៅទាំង4ខេត្តហ្នឹងឡើយក៏ដូចគ្នាដែរយើងមានប្រហែលមើលអ្នកប៉ុណ្ណឹងទេចំណែកវៀតណាមវិញបាទគឺមានដល់ទៅ7លានអ្នកអាចំណុចហ្នឹងហើយដែលធ្វើឲ្យមានការបារម្ភហើយតាំងពីប្រវត្តិសាស្ត្រមកហ្នឹងយុវជនកម្ពុជាអ្នកសិក្សាស្រាវជ្រាវបញ្ញវន្តក៏ដោយតែងតែឮសូរពីរឿងមហិច្ឆតារបស់វៀតណាមនៅក្នុងការធ្វើដំណើរមកទិសខាងលិចបាទដូចដែលនួនខឿនគាត់ទៅសេអញ្ចឹងហើយលោកហូជីមិញសពលោកហូជីមិញហ្នឹងក៏តែងតែមានការស្រមើស្រមៃមួយចង់ធ្វើកសាងឥណ្ឌូចិនដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមដូច្នេះខេត្តផលប្រវត្តិសាស្ត្រនេះធ្វើឲ្យយុវជនខ្មែរដែលស្រឡាញ់ជាតិនឹងគឺតែងតែព្រួយបារម្ភជានិច្ចព្រោះអីព្រោះយើងបានបាត់បង់ដីដោយសារបារាំងបែងចែកតប្រេះតប្រាស់ទៅយើងក៏បាត់បង់ដីកម្ពុជាក្រោមហើយខ្មែរយើងកម្ពុជាក្រោមរាប់លានអ្នកដែលកំពុងទៅរស់នៅក្នុងការគ្រប់គ្រងរបស់អាជ្ញាធរវៀតណាមហើយម្យ៉ាងទៀតថ្មីថ្មីនេះទៀតយើងក៏បានបាត់បង់កោះត្រល់ទៅទៀតដែលវៀតណាមហៅថាភូកុកហ្នឹងបាត់បង់ម្ដងហើយម្ដងទៀតបាត់បង់អាធំបាត់បង់ទាំងកោះទាំងមូលទាំងមួយហើយខ្សែបន្ទាត់ព្រំដែនហ្នឹងក៏យុវជនកម្ពុជាប្រជាពលរដ្ឋកម្ពុជាមានអារម្មណ៍ថាវៀតណាមហ្នឹងយកប្រៀបរហូតបញ្ហាអភិបាលកិច្ចមិនល្អហ្នឹងធ្វើឲ្យមានការបារម្ភថាបើសិនជាមាន CLV មែនខ្មែរហ្នឹងគឺខាតរហូតបាទដូច្នេះហើយបានជាវាមានបញ្ហាជំរងចម្រាស់ក្នុងកើតឡើងហើយនៅក្នុងទាំងអស់ហ្នឹងការតវ៉ាហ្នឹងខ្ញុំគិតថារាជរដ្ឋាភិបាលបានខំប្រឹងនិយាយហើយក៏ប៉ុន្តែព័ត៌មានជាក់លាក់ជាក់ស្ដែងហ្នឹងមិនមានដំណោះស្រាយគ្រប់គ្រាន់ដើម្បីឲ្យយល់ទេហើយលើសពីហ្នឹងទៅទៀតអ្នកដែលតវ៉ាហ្នឹងគឺថាតាមយោបល់ខ្ញុំគួរតែបែងចែកជា2ទី1គឺថាការតវ៉ាដោយគណៈបកប្រឆាំងអតីតគណៈបកប្រឆាំងដូចជានៅកូរ៉េដូចជានៅជប៉ុនឬមួយនៅអឺរ៉ុបអីជាដើមបាទអាហ្នឹងគឺជាមានដែនរបៀបរយនយោបាយច្បាស់លាស់ដើម្បីជួយទប់ពួកមនុស្សរាជរដ្ឋាភិបាលនៅក្នុងស្រុកប៉ុន្តែចំណែកយុវជនមួយចំនួនធំទៀតនោះបាទដែលងើបឡើងតវ៉ាគឺដោយស្មារតីស្នេហាជាតិដោយស្មារតីបារម្ភខ្លាចក្រែងកង់ប្រវត្តិសាស្ត្រហ្នឹងវាត្រឡប់មកវិញក៏ប៉ុន្តែដល់រដ្ឋាភិបាលចាត់ការគឺបែរជាដាក់ចម្ពោះទាំងពីរនោះជាមួយគ្នាហើយញាត់គុកទៅអស់តែម្ដងបាទដោយចោទថាចង់ធ្វើដេញបដិវត្តពណ៌ចង់បះបោប្រឆាំងរំលំរាជរដ្ឋាភិបាលតាមដែលខ្ញុំមើលទៅគឺថានីតិវិធីនេះគឺក្តៅខ្លាំងមែនទែនដូច្នេះហើយរឹតតែធ្វើឲ្យមតិសាធារណជននៅក្នុងចំណោមយុវជននោះរឹតតែបារម្ភនឹងខ្លាំងតទៅទៀតចឹងហើយបានខ្ញុំថានេះជារឿងដែលកើតឡើងធ្វើឲ្យវាសំញាំរឿងដែលមិនគួរឲ្យវាសំញាំដល់ទៅម្លឹងបែរជាទៅជាសំញាំហើយធ្វើឲ្យមានការភ័យខ្លាចរហូតដល់ការចាប់ចងយុវជនខ្លះហ្នឹងមិនទាំងបានព័ត៌មានឲ្យទៅឪពុកម្ដាយផងឪពុកម្ដាយខ្ញុំសង្ឃឹមថាដល់ម៉ោងនេះឪពុកម្ដាយក៏នឹងបានដឹងហើយថាកូនជាប់នៅតំបន់កែប្រែនៅមជ្ឈមណ្ឌលកែប្រែហ្នឹងកន្លែងណាបាននៅពេញឬមួយនៅខេត្តអី
ខ្ញុំសង្ឃឹមថាអញ្ចឹងប៉ុន្តែភ្លាមភ្លាមនេះក៏អត់បានដឹងទេកាលពីថ្ងៃ18 19ហ្នឹងបាទដូច្នេះហើយវិធីសាស្ត្រដែលរងាប់ហ្នឹងវាមិនរងាប់សតិអារម្មណ៍របស់ប្រជាពលរដ្ឋវារត់ទៅធ្វើឲ្យក្តៅឡើងបាទអញ្ចឹងហើយបានជាខ្ញុំគិតថារហូតមកដល់ការយើងនឹងនិយាយតិចទៀតខ្ញុំជឿអញ្ចឹងថារហូតមកដល់ផែនការថ្មីថ្មីរបស់រាជរដ្ឋាភិបាលក្នុងការធ្វើផ្លូវខ្សែក្បាត់តាមជ័យដែនទិសឦសានហ្នឹងសហដូចជាមានការរងាប់អារម្មណ៍ខ្លះក៏ប៉ុន្តែដល់រាប់ណាកម្មជនទាំងនោះយុវជនទាំងនោះដែលតវ៉ានៅក្នុងស្មារតីស្នេហាជាតិស្នេហាទឹកដីរបស់ខ្លួនឯងខ្ញុំគិតថាគួរតែដោះលែងមកវិញមកបាទព្រោះវាមានជាវាមិនមែនជាបញ្ហារឿងនយោបាយទេនៅក្នុងនោះយើងកំឲ្យអាពីនឹងវាលោកឡំគ្នាណាបាទគណៈបកប្រឆាំងគាត់ធ្វើតែអញ្ចឹងយូរណាស់មកហើយបាទក៏តែយុវជនដែលស្នេហាជាតិដែលស្រឡាញ់ទឹកដីនឹងយើងគួរកុំដាក់ក្នុងប្រត្រកថាមួយអីបាទដោះលែងពួកគាត់ទៅបាទពួកយុវជនតែងតែតក់អហល់អញ្ចឹងហើយជាពិសេសនៅពេលដែលតាក់ទងទៅនឹងបញ្ហាវៀតណាមពួកវាមានរឿងកង់ប្រវត្តិសាស្ត្រម្ដងហើយម្ដងទៀតបាទនេះជាការយល់ឃើញរបស់ខ្ញុំណាបាទចាលោកសុភ័ក្រងាកមកចំណាត់ការថ្មីថ្មីជាច្រើនដែលរាជរដ្ឋាភិបាលកម្ពុជារបស់លោកហ៊ុនម៉ាណែតកំពុងតែបង្កើតឡើងនិងត្រៀមអនុវត្តរួមមានការបង្កើតគម្រោងទេសចរនៅតំបន់ភាគអេសានដែលគិតថ្លៃដោយឥតគិតថ្លៃដល់ប្រជាពលរដ្ឋទូទៅជាពិសេសយុវជនជាមួយនឹងការបង្កើតមូលនិធិស្ថាបនាហេដ្ឋារចនាសម្ព័ន្ធនៅភាគអេសាននៅតំបន់ភាគអេសានក៏ដូចជាការពង្រាយមន្ត្រីកសិកម្មនិងការផ្ដល់ដីសម្បទានដល់ប្រជាពលរដ្ឋដើម្បីជំរុញឲ្យមានការអភិវឌ្ឍនៅខេត្តទាំង4នោះតែលោកចូលថាចំណាត់ការទាំងអស់នេះនឹងពង្រឹងឬបង្កើនជំនឿទុកចិត្តលើរាជរដ្ឋាភិបាលដល់កម្រិតណាហើយថាតើវាគ្រប់គ្រាន់ដែរឬទេទៅនឹងការឆ្លើយតបចំពោះក្តីបារម្ភរបស់ប្រជាពលរដ្ឋពាក់ព័ន្ធជាមួយនឹងកិច្ចសហប្រតិបត្តិការអភិវឌ្ឍ CLV នេះហើយជាពិសេសថាតើចំណាត់ការទាំងអស់នេះអាចនឹងត្រូវបានអនុវត្តដោយលក្ខណៈប្រព័ន្ធឬយ៉ាងណាដែរចា៎ពេលដែលខ្ញុំស្ដាប់ហើយស្ដាប់ទៀតបទអន្តរាគមន៍របស់នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនឹងខ្ញុំជឿថាគាត់មានសុខឆន្ទៈមានភាពស្មោះត្រង់និងចង់ធ្វើអញ្ចឹងមែនហើយការដែលគាត់នៅពេលដែលយើងនិយាយ Hello VA ពីខែមុនហ្នឹងបាទយើងសុំឲ្យគាត់ចុះទៅឲ្យបានច្រើនជួបជាមួយនឹងប្រជាពលរដ្ឋដើម្បីឃើញស្ថានភាពលោកក៏បានធ្វើអញ្ចឹងមែនបាទហើយបានចុះទៅតំបន់អភិវឌ្ឍន៍ត្រីកោនហ្នឹងពិតប្រាកដហើយបានចុះទៅសួរនាំប្រជាពលរដ្ឋហ្នឹងពិតប្រាកដនេះជាផ្នែកណាផ្នែកដែលខុសពីមុនដែលយើងមិនធ្លាប់ឃើញដូច្នេះហើយបានជាខ្ញុំយកមកវិភាគនៅបទអន្តរកម្មរបស់គាត់មួយហើយមួយទៀតហ្នឹងខ្ញុំគិតថាឆន្ទៈហើយនឹងសុខចិត្តឆន្ទៈមានមែនប៉ុន្តែបាទតែបើសិនជាយើងមើលការអភិវឌ្ឍបទពិសោធន៍កន្លងមកការកសាងហេដ្ឋារចនាសម្ព័ន្ធការកសាងផ្លូវការធ្វើដើម្បីឲ្យយុវជនអាចនឹងទៅបានបាទអាចនឹងធ្វើដំណើរទៅកំសាន្តបាននៅក្នុងរឿងតោះនេះចែកដីឲ្យប្រជាពលរដ្ឋយើងនិយាយស្រួលក៏ប៉ុន្តែយើងធ្វើមិនស្រួលទេខ្ញុំលើកយកឧទាហរណ៍ដូចជាតំបន់ដែលយើងមានស្រាប់ហើយនៅក្នុងនេះបាទថាវាមិនមែនជាយើងហៅថា priority ណាបាទថាវាមិនចឹងទៅចោះបាទដូចជាតំបន់គិរីរម្យឬមួយក៏ខ្នងផ្សារណានៅវាលវែងខេត្តពោធិ៍សាត់បាទការទៅនឹងយុវជននឹងចង់ទៅលេងចង់ទៅកំសាន្ត
ទេសភាពល្អល្អបែបហ្នឹងប៉ុន្តែផ្លូវហ្នឹងពិបាកមែនទែនបាទកន្លែងស្នាក់នៅហ្នឹងពិបាកមែនទែនបាទហើយផាសុកភាពបាទប្រគុណនេះមិនដឹងនៅណាទេគ្រាន់តែយើងធ្វើអភិវឌ្ឍដើម្បីសម្រួលរឿងទាំងហ្នឹងក៏ពិបាកហើយបើសិនជាយើងមើលរឿងចៃដីព្រោះជាប្រវត្តិនៅបានវាមិនមែនទាន់មានតែត្រឹមតែដីទេបាទត្រូវមានអាចធ្វើកសកម្មបានប្រកូនឈឺត្រូវមានមណ្ឌលសុខភាពបាទកូនធំឡើងត្រូវមានសាលារៀនត្រូវមានទឹកស្អាតបាទត្រូវមានស្អីស្អីគ្រប់យ៉ាងទាំងអស់បាទភ្លើងស្ពានថ្នល់ខ្ញុំលើកយកឧទាហរណ៍តពីនៅពេលដែលយើងដេញប្រជាពលរដ្ឋពីតំបន់ជុំវិញអង្គរនោះទៅនៅរុនត្អែកហើយនឹងពាក់ស្នែងបាទយើងមើលចៃដីឲ្យគាត់ហ៎ដោយព្រៃលហោឋានអញ្ចឹងមិនដឹងសាលានៅណាមិនដឹងស្អីនៅណាទឹកភ្លើងអីនៅណាម្លោះហើយនឹងម្នាក់ស្គាល់ដោយព្រៀបបាទហើយចេញជាបញ្ហាលោដល់ UNESCO ហ្នឹងធ្វើបើកការស៊ើបអង្កេតទៅទៀតនៅក្នុងរឿងតោះនោះដូចនេះការដែលយើងនិយាយថាចៃដីឲ្យធ្វើផ្លូវឲ្យមានទឹកភ្លើងឲ្យបាទសង់ដងឲ្យស្រួលនិយាយណាប៉ុន្តែដល់មន្ត្រីរបស់យើងអនុវត្តទៅធ្វើដោយសារបញ្ហាអភិបាលកិច្ចមិនល្អនឹងហើយបាទមានការបេះបោចនេះនោះទៅជាប្រវត្តិអត់ដដែលបាទដូច្នេះហើយបើខ្ញុំនៅតែជឿខ្ញុំនៅតែជឿថាថ្នាក់ដឹកនាំមានសុខឆន្ទៈក៏ប៉ុន្តែការអនុវត្តមិនស្រួលទេបាទដរាបណាយើងមិនកែប្រែអភិបាលកិច្ចល្អយើងជ្រើសរើសមន្ត្រីដែលស្អាតស្អំមន្ត្រីដែលមានឆន្ទៈហើយយើងលើកស្ទួយតម្លៃរបស់គេតម្លៃស្អាតស្អំរបស់គេនឹងឲ្យមានតម្លៃកែប្រែដកទៅដូចដែលឧបនាយករដ្ឋមន្ត្រីសសភានឹងធ្វើអញ្ចឹងគាត់ប្រម៉ូតអ្នកណាដែលហ៊ានធ្វើហ៊ានវះកាត់ហ៊ានស្អាតស្អំនឹងគាត់ធ្វើដូច្នេះហើយបានជឿខ្ញុំថាគ្រប់ផ្នែកទាំងអស់ត្រូវតែធ្វើនៅក្នុងរឿងនឹងហើយយើងដឹងស្រាប់ហើយរឿងប្រជិះស៊ូណនបាទគម្រោងនេះធំណាស់បាទហើយមួយទៀតថែម CLV មួយទៀតគម្រោងធំមួយទៀតនៅក្នុងឆ្នាំ24នេះគឺពិតជាធំពីរហ្នឹងគឺយើងចង់បាក់ហើយបើមិនយើងគិតពីធនធានដែលត្រូវចំណាយទៅវិញហើយដើម្បីនឹងដឹកនាំគម្រោងគ្រប់គ្រងគម្រោងនេះបានត្រូវមានអន្តរក្រសួងបាទត្រូវមានអ្នកដឹកនាំត្រូវមានអ្នកចំណាត់ការច្បាស់លាស់បាទនៅក្នុងរឿងតោះហ្នឹងហើយតាមបទពិសោធន៍ដែលខ្ញុំឃើញរាល់ថ្ងៃអ្វីក៏ដោយឲ្យតែសហប្រតិបត្តិការរវាងក្រសួងនីមួយៗដែលយើងហៅថាអន្តរក្រសួងហ្នឹងគឺសហប្រតិបត្តិការមិនរលូនទេបាទម្នាក់ការពារតែឆ្នាំបាយខ្លួនឯងហ្នឹងបាទមិនមែនគិតទៅដល់ផលប្រយោជន៍របស់ប្រជាពលរដ្ឋទេដូច្នេះបានជាខ្ញុំគិតថានឹងមានការលំបាកច្រើនបាននៅក្នុងរឿងទាំងនេះតែមិនមែនបានសេចក្តីថាអត់ធ្វើទេព្រោះបើយើងគិតពីសេចក្តីអំពាវនាវដែលនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានអំពាវនាវតែក្នុងប្រមាណថ្ងៃនេះបានរាប់លានដុល្លារទៅហើយនៅក្នុងការកសាងផ្លូវខ្សែក្បាត់ព្រំដែនភាគឦសាននេះបាទដូច្នេះហើយយើងគិតថាប្រជាពលរដ្ឋចង់ណាចង់សាមគ្គីគ្នាណាបាទមិនចង់ឃើញអ្នកដតីនឹងមកអភិវឌ្ឍជួសទេចង់អភិវឌ្ឍខ្លួនឯងប្រទេសរបស់ខ្លួនឯងលើទឹកដីរបស់ខ្លួនឯងក៏ប៉ុន្តែសូមឲ្យមានតម្លាភាពសូមឲ្យមានអភិបាលកិច្ចអគុំយកដល់ទឹកចិត្តរបស់គេធនធានរបស់គេនឹងយកទៅតប្រេះតប្រាស់ដូចធ្លាប់ឃើញកន្លងមកនោះណាបាទអានេះបានខ្ញុំសង្កេតមើលទៅឃើញតែអញ្ចឹងនៅក្នុងបរិបទសតវត្សទី21នៃសារៈសំខាន់នៃការទទួលបានព័ត៌មានដែលមានប្រភពពិតប្រាកដនិងការចេះត្រិះរិះពិចារណាស៊ីជម្រៅអំពីបញ្ហានៅក្នុងសង្គមតើលោកចូលថាប្រជាពលរដ្ឋខ្លួនឯងអាចរៀនសូត្រមេរៀនអ្វីខ្លះពាក់ព័ន្ធជាមួយនឹងភាពចម្រូងចម្រាសនិងការខ្វែងគំនិតគ្នាទៅលើកិច្ចសហប្រតិបត្តិការ CLV នេះចំណែកឯរាជរដ្ឋាភិបាលវិញតើរាជរដ្ឋាភិបាលអាចរៀនសូត្របានអ្វីខ្លះពីសារៈសំខាន់នៃការបង្ហាញតម្លាភាព
គ្រប់ដំណាក់កាលនឹងការអនុវត្តគោលនយោបាយអភិបាលកិច្ចល្អពាក់ព័ន្ធជាមួយនឹងកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសជិតខាងជាពិសេសជាមួយនឹងប្រទេសវៀតណាមនោះចា៎ខ្ញុំគិតថាទី1ត្រូវតែកសាងឯកភាពជាតិនឹងឡើងវិញព្រោះ CLV DTA នេះបានធ្វើឲ្យប្រេះស្រាំផ្លូវចិត្តសតិអារម្មណ៍ធ្ងន់ធ្ងរមិនធម្មតាទេបើការដែលយើងយកយុវជនទៅដាក់គុកដោយដែល VOA បានផ្សាយអញ្ចឹងគឺថាសង្កត90អ្នកជាងហើយបាទដូច្នេះហើយគឺថាអ្នកខ្លះក៏ដោះលែងមកវិញជាហោហាក៏ប៉ុន្តែការដែលគ្រាន់តែធ្វើនេះហើយមានលក្ខលៀមព័ត៌មានទៅឲ្យឪពុកម្ដាយមិនទាន់បានប្រាប់ទៅប្រាប់នៅយឺតទៅទៀតនោះគឺការវាយបំបាក់ស្មារតីដើម្បីនឹងជាសារព្រមានកុំឲ្យអ្នកអាទិត្យធ្វើតាមដូច្នេះហើយខ្ញុំគិតថាការធ្វើបែបនេះមិនចំណេញទេបាទដោះលែងពួកគាត់ទៅបាទហើយកុំដាក់គាត់ទៅក្នុងត្រកកត្រកអដែងរបៀបវិរៈនយោបាយរបស់សកម្មជនគណបកឆាំងដែលគេមានរឿងនយោបាយដែលត្រូវធ្វើហើយយើងខាងពួកនោះមិនបានទេពួកនោះសិតតែនៅបរទេសទាំងអស់ហ្នឹងបាទដូច្នេះហើយរាជរដ្ឋាភិបាលកុំឲ្យរសើបនឹងការដែលពួកនោះខ្ចីដៃខ្ចីមាត់របស់យុវជនដែលស្រឡាញ់ជាតិពិតប្រាកដនោះបាទយើងបំបែករឿងជាពីរទៅនៅក្នុងរឿងរបស់ហ្នឹងហើយខ្ញុំជឿថាទៅថ្ងៃមុខទៅកម្មជនគណបកនយោបាយដែលមិនចូលចិត្តគណបកកណ្ដាលគេនឹងបន្តធ្វើរឿងនឹងទៅទៀតក៏ប៉ុន្តែអានឹងជារឿងរបស់គេទេបាទយើងមានប្រទេសមួយដែលត្រូវគ្រប់គ្រងមានប្រជាពលរដ្ឋ17លានអ្នកដែលត្រូវគ្រប់គ្រងដូច្នេះយើងត្រូវមានវិធីរបស់យើងមិនមែនវិធីក្តៅជាមួយនឹងអ្នកដែលនៅក្នុងផ្ទះនឹងទេបាទដូច្នេះហើយសម្រាប់យុវជនខ្ញុំគិតថានៅក្នុងម៉ោងពេលនេះហើយព័ត៌មានដែលពូតផព័ត៌មានបន្លំព័ត៌មានដែលបង្វក់ស្មារតីដែលធ្វើឲ្យចាញ់បោកការឃោសនានយោបាយព័ត៌មាននឹងមានជាហូរហែមិនខុសទេសម័យ Digital សម័យ Facebook សម័យស្អីស្អីនេះប៉ុន្តែយើងក៏ចាប់ផ្ដើមរៀនសូត្រនៅក្នុងការប្រើប្រាស់រឿងតោះដែរយើងគួរតែពិគ្រោះគ្នាសួរយោបល់គ្នាហើយសួរទៅរាជរដ្ឋាភិបាលដោយការគោរពដោយការចង់ដឹងពិតប្រាកដមិនដោយសារការឌឺការជេរបន្តិចប្រើពាក្យមិនល្អនោះទេបាទដូច្នេះយើងប្រយ័ត្នប្រយែងថាជុំវិញខ្លួនយើងសប្តាហ៍នេះព័ត៌មានមិនពិតនឹងគឺមកជាហោហែបាទកុំអោយរំជើបរំជួលតាមបើសិនជាយើងចង់ដឹងព័ត៌មានយើងសួរដោយស្មោះបើសិនយើងជួបជុំគ្នាយើងចង់ជួបជុំគ្នានិយាយដោយស្មោះដោយចំហដោយតម្លាភាពមិនមែនលាក់លៀមនៅក្នុងរបៀបវិរៈនយោបាយណាមួយទេខ្ញុំគិតថារាជរដ្ឋាភិបាលជាឪពុកម្ដាយណាបាទហើយអ្នកនាំពាក្យរបស់រាជរដ្ឋាភិបាលក៏ជាតំណាងរបស់ឪពុកម្ដាយដែរត្រូវរៀនសូត្រអំពីរឿងទាំងអស់នេះគំគិតឡើងនឹងគឺថាដាក់ក្នុងកត្រកតែមួយនឹងដាក់បន្តិចផ្ដាសាណាជេរប្រមាថនឹងមិនត្រូវទេបាទកុំឲ្យក្តៅរបៀបអញ្ចឹងបាទខ្ញុំគិតថាជាប្រវត្តិរបស់យើងខុសឆ្គងយ៉ាងណាក៏នៅតែជាប្រវត្តិរបស់យើងក៏នៅតែយុវជនរបស់យើងយើងអប់រំណែនាំបើគាត់ស៊ូនាំយើងឆ្លើយទៅបើគាត់ញយល់ទៀតយើងបន្តបញ្យល់តទៀតទៅនៅក្នុងសង្គមដែលយើងយល់ថាចេះតែនិយាយថាប្រជាធិបតេយ្យគឺមានតែអញ្ចឹងទេបាទមិនអាចមិនយល់ហើយមានតែពុកមិនយល់ហើយមានតែពុកទៅអញ្ចឹងមិនរួចទេហើយនៅក្នុងរឿង CLV នេះទៀតបើសិនជាយើងឈានទៅដល់ការសាងសង់ផ្លូវក្បាត់អភិវឌ្ឍន៍ហ្នឹងបាទដែលមានមុខតែមានចំនួនចំណាយហ្នឹងធំណាស់បាទហើយនឹងមានលក្ខណៈជាប្រព័ន្ធយូរឆ្នាំនៅក្នុងរឿងទាំងអស់ហ្នឹងធ្វើអ្វីៗត្រូវតែមានដំណាភាពបាទបានពីណាចាយទៅលើអីសង់ទៅលើអីបាទកុំឲ្យថាហើយចោលទៅបាត់ទៅណាបាទដោយឧទាហរណ៍រុនត្អែកហើយនឹងពាក់ស្នែងអីជាដើមអ្នកដឹកនាំថាហើយទៅបាត់ទៅអ្នកធ្វើនឹងក្រោមនោះគឺថាឆ្លាតទៅអត់ធ្វើនឹងធ្វើអីគាត់ណាបាទហ្នឹងគឺមិនបានទេហើយបើថា
ឲ្យប្រជាពលរដ្ឋទៅមើលប្រជាពលរដ្ឋក៏ចង់ទៅមើលចង់ទៅមើលដេញថ្មដាក់ព្រំដែនបាទដេញចង់ទៅមើលមកខ្សែបន្ទាត់ព្រំដែនបើយើងគិតទៅហាមគាត់មិនឲ្យទៅគាត់រត់ទៅចង់ដឹងទៀតថាអីគេមិនឲ្យហាមមិនឲ្យទៅមានលក្ខបាទដូច្នេះហើយមានតែធ្វើដោយបន្លាបាទតម្លាភាពនឹងទេបានអស់សង្ស័យបាទបានរឿងដែលជារឿងស្រឡាញ់ជាតិនឹងមិនខ្លាយទៅជារឿងនយោបាយប្រឆាំងនឹងជាតិចាសសូមអរគុណច្រើនលោកអោកសេរីសុភ័ក្រចំពោះការបកស្រាយនិងក្បោះក្បាយពាក់ព័ន្ធជាមួយនឹងភាពចម្រុងចម្រាសទៅនឹងកិច្ចសហប្រតិបត្តិការត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមដែលហៅកាត់ថា CLV ចាសយើងនឹងជួបគ្នាម្ដងទៀតនៅខែក្រោយចាសគណៈពេលនេះមានចាសគណៈពេលនេះមានខ្ញុំនីណាយ៉ាងសូមជម្រាបលាលោកចាសអរគុណច្រើនលោកណាអរគុណប្រិយមិត្តអ្នកស្ដាប់និងទស្សនាសួស្ដីអស់លោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីថ្មីពី VOA តាមរយៈបណ្ដាញសង្គម X ដែលពីមុនហៅថា Twitter VOA នាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់សំខាន់ដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងអំពីប្រទេសផ្សេងផ្សេងក្នុងពិភពលោកសូមលោកអ្នកនាងចូលទៅកាន់អាសយដ្ឋាន x.com/voa ខ្មែររួចចុចពាក្យ follow សូមអរគុណដោយសារតែជនអន្តោប្រវេសន៍មកពីចិនដីគោកបានចូលមករស់នៅលីឡំជាមួយនឹងជនអន្តោប្រវេសន៍មកពីហុងកុងតៃវ៉ាន់និងអាស៊ីអាគ្នេយ៍សហគមន៍ចិននេះបានពង្រីកទៅកាន់តំបន់ជាយក្រុងដែលអ្នកទើបមកដល់ថ្មីមានអារម្មណ៍មិនសូវប្លែកខ្លាំងនោះទេលោកម៉ៃអូស៊ីលវែនរៀបការអំពីរឿងនេះពីទីក្រុង Los Angeles លោកភីសុភីដាជួនសេចក្តីប្រាយសម្រួលដូចតទៅទោះបីជាពលរដ្ឋអាមេរិកកាំងដើមកំណើតចិនជាច្រើននៅប្រពៃណីបន់សំខាន់សំខាន់រស់នៅនឹងធ្វើការនៅតំបន់ Chinatown កណ្ដាលក្រុង Los Angeles ក៏ដោយក៏តំបន់ដែលមានជនជាតិចិនរស់នៅច្រើននៅទីក្រុងនេះគឺនៅតំបន់ San Gabriel Valley ស្ថិតនៅជាយក្រុងភាគខាងកើតនាង Jennifer អាយុ13ឆ្នាំលេងជាមួយប្អូនប្រុសនាងនៅក្នុងតំបន់ដែលមានជនចំណាក់ស្រុកច្រើនមកពីចិនដីគោកនាង Jenny និងប្អូនប្រុសនិងឪពុករបស់នាងបានធ្វើដំណើរកាត់តាមតំបន់អាមេរិកកណ្ដាលមុនមកទីនេះVOA បានជួបពួកគេនៅមណ្ឌលជនចំណាក់ស្រុកនៅប៉ាណាម៉ាកាលពីខែកុម្ភៈឪពុកនាងបង្ហាញត្រឹមឈ្មោះថាហឺដោយខ្លាចអាញាធរចិនធ្វើបាបគ្រួសារពួកគេនៅចិន帆船了然后我们就不能坐船ទូករបស់យើងក្រឡាប់ដូច្នេះយើងមិនអាចធ្វើដំណើរតាមទូកបានទេយើងបានដើរក្នុងព្រៃទឹកភ្លៀងអស់រយៈពេល4ថ្ងៃកន្លះក្រោយមកលោកហឺបានបង្វែងក្រុមជនចំណាក់ស្រុកនៅក្នុងព្រៃទឹកភ្លៀងដ៏ជ្រៅ前面看不到人后面看不到人ខ្ញុំមិនឃើញមាននរណាម្នាក់នៅពីមុខឬពីក្រោយយើងទេនៅពេលនោះវាគឺជាការសាកល្បងទឹកចិត្តរបស់ខ្ញុំផ្ទាល់ពួកគេអត់ធន់យ៉ាងខ្លាំងនៅពេលពួកគេមកដល់សហរដ្ឋអាមេរិកពួកគេបានដាក់ពាក្យសុំសិទ្ធិជ្រកកោនផ្នែកនយោបាយនាងជេនីនឹកម្ដាយនឹងឆ្កែនាងនៅចិនដែលនឹងមកអាមេរិកនៅពេលក្រោយប៉ុន្តែនាងសប្បាយចិត្តនៅទីនេះមុនមកទីនេះខ្ញុំគិតថាអាមេរិកគ្មានសុវត្ថិភាពទេប៉ុន្តែនៅពេលបានមកដល់ទីនេះខ្ញុំមានអារម្មណ៍ថាវាស្ងប់ស្ងាត់ហើយជាពិសេសមនុស្សមានចិត្តល្អចំពោះក្មេងៗបេក្ខជនសុំសិទ្ធិជ្រកកោនម្នាក់ទៀតមកពីចិនឈ្មោះលីតឺឡុងជាអ្នកដឹកជញ្ជូនម្ហូបអាហារដោយប្រើឡានជួលកាលពី2ឆ្នាំមុនលោកជួបការលំបាកនឹងចោរប្លន់នៅតំបន់អាមេរិកកណ្ដាលឥឡូវនេះលោកលីរស់នៅនឹងធ្វើការក្នុងតំបន់មួយដែលអ្នកមិនសូវចេះអង់គ្លេសអាចរស់បាន
因为美国是 我感觉我觉得话我ខ្ញុំយល់ថាអាមេរិកជាប្រទេសជនអន្តោប្រវេសន៍ជាតិសាសន៍ផ្សេងផ្សេងគ្នារួមនៅលីឡំគ្នាសម្រាប់ជនអន្តោប្រវេសន៍ថ្មីដូចខ្ញុំដែលមិនសូវចេះអង់គ្លេសខ្ញុំរួមនៅក្នុងតំបន់ជនជាតិចិនលោកលីប្រឹងជំនះនឹងភាពឯកោប៉ុន្តែថាជីវិតនៅទីនេះប្រសើរជាងនៅចិន環境下我們好像已經很難生存下去了啊對នៅក្នុងបរិយាកាសដូចនោះវាពិបាករួមនៅណាស់យើងគ្មានសុទ្ធិធិនិយមអំពីអនាគតចិនទេជាពិសេសតាំងពីពេលលោកស៊ីជីនពីងចូលកាន់អំណាចសេដ្ឋកិច្ចចិនកំពុងធ្លាក់ចុះមន្ត្រីអាមេរិកថាពីខែតុលាឆ្នាំ2023ដល់ខែមេសាឆ្នាំ2024ជនចំណាក់ស្រុកចិន 27,700 នាក់ព្យាយាមចូលអាមេរិកដោយគ្មានទឹកដីតាមព្រំដែនខាងត្បូងរួមជាមួយនឹងជនចំណាក់ស្រុករាប់សែននាក់មកពីប្រទេសផ្សេងទៀតជនអន្តោប្រវេសន៍ចិនដែលមកដល់ទីក្រុង Los Angeles ក្នុងពេលប្រមាណឆ្នាំមកនេះត្រូវបានជួយជ្រោមជ្រែងដោយក្រុមជនជាតិចិនដែលមកមុនពួកគេកាលពីពេលថ្មីៗនេះពួកគេក៏ត្រូវបានជួយជ្រោមជ្រែងពីខាងក្រៅសហគមន៍ផងដែរដូចជាការបង្រៀនអង់គ្លេសពីវិហារគ្រឹះសាសនាមូលដ្ឋាននិងសម្ភារៈផ្ទះសម្បែងពីកន្លែងសប្បុរសធម៌មូលដ្ឋានជាដើមចំនួនភ្ញៀវច្រើនគឺបានមកពីមិត្តភ័ក្តិថ្មីនៅកន្លែងធ្វើការឬនៅផ្សារនិងវិហារជាដើមនៅពេលដែលពួកគេសម្របខ្លួនតាមបរិយាកាសថ្មីដែលមិនសូវប្លែកពីរដ្ឋធានី Washington ខ្ញុំធីសុភីដា VOA កម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែត្រឹមនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ31និង49ម៉ែត្រត្រូវនឹងកម្រិត9320 5915និង1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិតដែលមានអាស័យដ្ឋានខ្មែរ .voanews.com សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរីករាយសួស្តី This program has come to you from the Voice of America, Washington.